បាទសូមអនុញ្ញាតគ្រប់ជំរាបសួរទៅកាន់ពុកម៉ែបងប្អូនដល់គ្នាបាទថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទទីថៃនៅវីដេអូថ្មីនៅ Channel សូរិយាពលិឆ្នោតយួននៅថ្ងៃទី19ខែ3ឆ្នាំ2025បាទអញ្ចឹងបងប្អូនក៏និយមលេងឆ្នោតយួនបាទម៉ោង4:30នាទីនិងម៉ោង6:30នាទីហ្នឹងបាទបងប្អូនអាចធ្វើការតំណតំណមកខ្ញុំបាទបានបាទចំពោះខាងខ្ញុំបាទមានតម្រុយ2វេនដូចគ្នាបាទគឺមានម៉ោង4និងម៉ោង6បើសិនជាបងប្អូនក៏មានចំណាប់អារម្មណ៍អីគាត់អាចធ្វើការតំណតំណមកតាមរាវិស្មងស្រីយ៉ានៅឃ្លាពលិឆ្នោតយួនឬក៏ពុកម៉ែបងប្អូនចង់តំណតំណតាមលេខទូរស័ព្ទវិញ088 5183 503បាទចំណាយសកលហ្នឹងគឺត្រូវជូនតាមសទ្ធាទេបាទចំពោះខាងខ្ញុំបាទគឺអត់មានកំណត់សេវាទេបងប្អូនបាទដែលបងប្អូនគាត់យកលេខត្រូវបាទគាត់ជូនតាមសទ្ធារបស់បងប្អូនទេបាទគឺបងប្អូនគាត់ត្រូវតិចជូនតិចបាទត្រូវច្រើនជូនច្រើនបាទតាមសទ្ធារបស់ពុកម៉ែបងប្អូនអញ្ចឹងបាទចំពោះខាងខ្ញុំបាទគឺអត់មានកំណត់សេវាទេបាទបាទចំណែកដែលបងប្អូនគាត់ចង់បានលេខ free បាទលេខអត់មានជូនស្គុណបងប្អូនអាចចូលមើល Channel YouTube បានបាទលេខក្នុង YouTube នោះគឺជាលេខ free បងប្អូនបាទគឺបងប្អូនឃើញឆ្លាញ់ពេញចិត្តលេខពីណាអីចឹងបាទគាត់អាចជ្រើសយកទៅផ្សងសំណាងបានគ្រាន់តែបងប្អូនគាត់ឃើញវីដេអូខ្ញុំបាទហើយបាទគាត់កុំភ្លេចបាទជួយ like និងជួយ share និងចុច Subscribe ក៏ដូចជាចុចរូបញ៉ាំកណ្ដឹងឲ្យខ្ញុំមកម្នាក់មួយផងដើម្បីពុកម៉ែបងប្អូននឹងទទួលបានវីដេអូថ្មីថ្មីល្អៗមុនគេបាទជារៀងរាល់ថ្ងៃបាទបើពី Channel សូរិយាពលិឆ្នោតយួនបាទអញ្ចឹងចំពោះថ្ងៃទី18បងប្អូនបាទខ្ញុំអត់បានបញ្ជាក់ចំពោះលេខ free ទេបងប្អូនអធិស្ឋានផងបាទខ្ញុំអត់បានបង្ហោះវីដេអូមួយថ្ងៃបាទអញ្ចឹងគឺខ្ញុំអត់បានបញ្ជាក់ទេបងប្អូនបាទជាថ្ងៃផងបាទចំណែកដែលលេខតាម chat តាម call ហ្នឹងគឺខ្ញុំនឹងឲ្យតាមធម្មតាទេបាទបើសិនជាបងប្អូនគាត់ចង់បានអីគាត់អាចនៅទៅធ្វើការ chat ឬក៏ call មកសុំបានអញ្ចឹងកុំឲ្យខាតពេលយូរបងបាទខ្ញុំសូមមកបញ្ជាក់ចំពោះលេខតាម chat តាម call បងប្អូនតើមានចូលខ្លះមកតើវាអត់មានចូលខ្លះចឹងបាទបាទអញ្ចឹងចំណែកបងប្អូនដែលគាត់ chat ឬក៏ call ខ្ញុំហ្នឹងបាទចំពោះថ្ងៃនេះនៅម៉ោង4បាទនៅម៉ោង4:30នាទីហ្នឹងបាទចំពោះលេខបុកប៉ុកក្រមថ្ងៃនេះគឺខ្ញុំឲ្យ92បាទ92 39 65បាទគឺវាចេញ93 95បាទអញ្ចឹងទៅគឺវាស៊ីមកក្របបងប្អូនបាទបើសិនជាបងប្អូនគាត់ចេះចាក់រងលើរងក្រោមគឺគាត់ចូលបងប្អូនបាទពីព្រោះអីខ្ញុំឲ្យលេខបុកប៉ុកក្រោម92ដែរវាចេញ93បាទអញ្ចឹងគឺខ្ញុំសង្ឃឹមថាបងប្អូនមួយចំនួនខ្លះគឺគាត់លេងជាមួយខ្ញុំបាទគឺគាត់ដឹងបងប្អូនបាទលេខខ្ញុំវាភាកច្រើនបាទគឺវាស៊ីឡើងមួយលេខឬក៏ចុះមួយលេខចឹងបាទបាទចំណែកនៅម៉ោង6វិញបាទចំពោះម៉ោង6:30នាទីវិញបាទនិយាយទៅចំពោះម៉ោង6ហ្នឹងគឺវាអត់មានចូលទេបាទចំពោះបងប្អូនតាម chat តាម call ថ្ងៃនេះគឺអឺវាអត់មានចូលចំទេបងពុកម៉ែបងប្អូនអរគ្នាបាទគ្រាន់តែវាស៊ីឡើងមួយលេខចុះមួយលេខចឹងបាទអញ្ចឹងខ្ញុំសង្ឃឹមថាថ្ងៃស្អែកហ្នឹងខ្ញុំនឹងមានលេខល្អល្អទៀតបងប្អូនបាទបាទបើសិនជាបងប្អូនគាត់ចង់បានអីគាត់អាចធ្វើការ chat ឬក៏ call មកបានណាចំពោះខាងជាម៉ាតគឺមានតម្រុយ2វេនណាបងប្អូនបាទមានម៉ោង4និងម៉ោង6បាទបាទអឺអញ្ចឹងចំពោះការទៀងទាត់បាទថ្ងៃនេះខ្ញុំបានតែប៉ុណ្្នឹងទេបាទអញ្ចឹងខ្ញុំមកធ្វើការឲ្យលេខ free ថ្ងៃថ្មីវិញថ្ងៃទី19ខែ3ឆ្នាំ2025អញ្ចឹងចំណែកលើអូថ្ងៃនេះបាទខ្ញុំឲ្យអូបាទខ្ញុំឲ្យអូ8បាទខ្ញុំឲ្យអូ8នឹងបាទ8នឹង40ចំណែកលេខពិសេសវិញបាទខ្ញុំឲ្យបាទចំពោះលេខពិសេសខ្ញុំឲ្យ75បាទ75និង30បាទខ្ញុំឲ្យ31បាទនិង15បាទចំណែក3លេខវិញខ្ញុំឲ្យ7 15គុណបាទបាទបើសិនជាបងប្អូនគាត់មានចំណាប់អារម្មណ៍គាត់ចង់បានលេខបញ្ជាក់ពុះបញ្ជាក់ម៉ោងបាទពីខ្ញុំបាទបងប្អូនអាចធ្វើការតំណមកតាមរយៈ Facebook សូរិយាដល់ឃ្លាពលិចំណតយួនឬក៏ពុកម៉ែបងប្អូនចង់តំណតាមលេខទូរស័ព្ទវិញបាទ088 5183 503បាទចំណាយសគុណហ្នឹងគឺត្រូវជិនតាមសទ្ធាទេបាទបាទអញ្ចឹងដូចខ្ញុំបញ្ជាក់ជូនបងប្អូនបាទថ្ងៃស្អែកខ្ញុំនឹងមានលេខពិសេសពិសេសទៀតបងប្អូនបាទមានលេខល្អៗទៀតនឹងសង្ឃឹមថាថ្ងៃស្អែកគឺហេងហេងចូលចំចំបងប្អូនបាទពីព្រោះឲ្យថ្ងៃនេះគឺស៊ីមួយគ្រាប់បងប្អូនបាទខ្ញុំឲ្យ92ដែរវាចេញ93 អញ្ចឹងសង្ឃឹមថាថ្ងៃស្អែកគឺមានលេខល្អៗទៀតបាទបាទអញ្ចឹងវីដេអូថ្ងៃនេះខ្ញុំអាចមានតែប៉ុណ្្នឹងទេបាទអញ្ចឹងចាំជួបគ្នាវីដេអូថ្មីថ្ងៃស្អែកបន្តទៀត។